កម្មការរដ្ឋបាលដីធ្លីខេត្តសម្រេចប្រកាសភូមិចំនួន5នៅក្នុងឃុំមេលុំស្រុកបរិបូរជាតំបន់វិនិច្ឆ័យនៃការចុះបញ្ជីដីធ្លីជាប្រព័ន្ធភូមិចំនួន5នៅឃុំមេលុំស្រុកបរិបូរខេត្តកំពង់ឆ្នាំងត្រូវបានគណៈកម្មការរដ្ឋបាលដីធ្លីខេត្តកំពង់ឆ្នាំងសម្រេចអនុវត្តនៅដំណាក់កាលទី1ក្នុងចំណោម5ដំណាក់កាលនៃការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធគឺដំណាក់កាលប្រកាសតំបន់វិនិច្ឆ័យដែលបានធ្វើឡើងកាលពីរសៀលថ្ងៃទី7ខែមិថុនាឆ្នាំ2024ដោយមានការអញ្ជើញចូលរួមជាគណៈអធិបតីពីសំណាក់លោកឈុនសុកកំភៈអនុប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពង់ឆ្នាំងនិងអាជ្ញាធរមូលដ្ឋានភូមិឃុំស្រុកផងដែរលោកឈុនសុកកំភៈអនុប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពង់ឆ្នាំងការប្រកាសផ្សព្វផ្សាយជាសាធារណៈនេះគឺដើម្បីជូនដំណឹងដល់ម្ចាស់ដីទាំងអស់ត្រៀមឯកសារអត្តសញ្ញាណដីនិងអ្នកកាន់កាប់និងព្រំដីដើម្បីត្រៀមចូលរួមសហការជាមួយមន្ត្រីជំនាញដើម្បីស្រង់ទិន្នន័យក្បាលដីក្នុងការកំណត់ព្រំក្នុងដំណាក់កាលនេះប្រជាពលរដ្ឋដែលស្ថិតនៅក្នុងភូមិទាំង5របស់ឃុំមេលុំត្រូវមានឯកសារគ្រប់គ្រាន់ក្នុងការចុះបញ្ជីដីធ្លីពិសេសគឺឯកសារអត្រានគរឋានដើម្បីជំរុញល្បឿននៃការចុះបញ្ជីដីធ្លីឲ្យបានរលូននិងលឿនតាមផែនការដែលបានគ្រោងទុកលោកឈុនសុកកំភៈបានដឹងថាការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធចំនួន5គឺដំណាក់កាលទី1ការកំណត់តំបន់វិនិច្ឆ័យទី2ការវាស់វែងប្លង់សូរិយោដីជំហានទី3ប្រកាសបិទផ្សាយជាសាធារណៈក្នុងរយៈពេល15ថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋអាចធ្វើការត្រួតពិនិត្យនិងតវ៉ាសុំធ្វើការកែប្រែក្នុងករណីមានភាពមិនត្រឹមត្រូវទី4ការវិនិច្ឆ័យនិងសម្រេចទី5ការចែកបានកម្មសិទ្ធិលោកឈុនសុកកំភៈអនុប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តបានធ្វើការអំពាវនាវដល់អាជ្ញាធរស្រុកឃុំនិងភូមិចូលរួមធ្វើកិច្ចសហការនិងសម្របសម្រួលជាមួយមន្ត្រីជំនាញដើម្បីពន្យារនៃការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធជាមួយគ្នានេះរដ្ឋបាលស្រុកត្រូវសម្របសម្រួលនៃការបញ្ជាក់អត្រានគរឋានជូនប្រជាពលរដ្ឋឲ្យបានលឿនដើម្បីឲ្យការអនុវត្តនីតិវិធីការចុះបញ្ជីដីធ្លីនីមួយៗបានដំណើរការដោយរលូនគឺជាប្រការសំស្របបំផុតដែលបានកំណត់នៅក្នុងគោលនយោបាយដីធ្លីរបស់រាជរដ្ឋាភិបាលដើម្បីកាត់បន្ថយភាពក្រីក្រទំនាស់ដីធ្លីនៅក្នុងសង្គមគួរបញ្ជាក់ថាការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺការចុះបញ្ជីដីធ្លីទាំងដីឯកជននិងដីរដ្ឋដែលអនុវត្តទៅតាមនីតិវិធីហើយការចុះបញ្ជីដីធ្លីដែលមានលក្ខណៈជាប្រព័ន្ធមានសារៈសំខាន់ណាស់ដល់ប្រជាពលរដ្ឋម្ចាស់ដីដោយមិនចំណាយប្រាក់ច្រើនក្នុងការធ្វើប្លង់រឹងដើម្បីធានានូវសិទ្ធិធ្វើជាម្ចាស់កាន់កាប់អចលនវត្ថុជាឯកសារសំអាងរឹងមាំដោយមិនមាននរណាម្នាក់មកបំពានយកដីព្រមប្រទល់ដីបាននោះទេ។